โอเคจังไงนี่คือยมบอสลายลมหัดมวยที่แรกคือสำหรับถนัดทีมบุ้นคือเสวกาให้ลมหัดนี่คือวีจีลมหัดมวยได้รอได้เกท่าอย่างมัดยมือประเภทในลมหัดนี่เกท่าบาเป้เกบาวงจอมอ๋อใน x ดอกใบนั่นคือสมาคอนซอมปะนั้นเกท่าโจโรเป้นี่ចា៎នេះគឺគេប្រាប់ពេលនៃ x ដល់3តែគេចង់បានពេលនៃ x អញ្ចឹងយើងរកវាយ៉ាងម៉េចអូខេចា៎នេះវាគឺជាអ្វីដែលយើងត្រូវចេះថាតើតើពេលនៃ x ហ្នឹងគឺស្មើប្រមាណហើយយើងមើលទាំងអស់គ្នាថាតើការរកពេលនៃ x គឺរកបែបណាអូខេអញ្ចឹងខ្ញុំសេឡើងវិញគឺរកពេលនៃពេលនៃ xហើយយើងមើលគេមានប៉ណ្ណេះនេះគឺសមត្ថកម្មគឺ p នៃ x ដល់3ស្មើ 2x ការ៉េដល់ x បូក3នេះគណនាការចម្លងឡើងវិញទេហើយយើងមើលលំហាត់នេះទាំងអស់គ្នាយើងមើលនៅក្នុងនេះបើសិនជាគេចង់បាន p នៃ x តែនេះគឺ x ដល់3ចឹងមានន័យថាធ្វើយ៉ាងម៉េចឲ្យក្នុងនេះគឺនៅសល់តែ x នេះធ្វើយ៉ាងម៉េចឲ្យនៅក្នុងវងកញ្ចក់ហ្នឹងនៅសល់តែ x អញ្ចឹងវាអត់មានអីស្មុគស្មាញទេអ្នកទាំងអស់គ្នាមើលបន្តិចមកបើសិនជាចង់ឲ្យនៅក្នុងហ្នឹងនៅសល់តែ x គឺដកលេខ3នេះចោលអញ្ចឹងមានន័យថាយ៉ាងម៉េចអូខេឥឡូវខ្ញុំបញ្យល់ហើយនេះមានន័យថាយ៉ាងម៉េចឥឡូវយើងមើលក្នុងនេះទាំងអស់គ្នាឧទាហរណ៍ថាបើសិនជា x ដក3ធ្វើម៉េចឲ្យបាន x យើងចង់បាន xចឹងអត់មានអីជាស្មុគស្មាញទេគឺយើងបូកថែម3អូខេដក់3បូក3គឺ0ណាអញ្ចឹងបើខាងនេះបូក3អញ្ចឹងខាងនេះត្រូវបូក3ដែរណាឃើញទេអញ្ចឹងបើចង់ឲ្យនៅសល់តែ x គឺយើងត្រូវបូក3ដែរអូខេអញ្ចឹងនៅសល់តែ x ទេនេះគឺនៅសល់តែ x ទេអញ្ចឹងសរុបមកវិញសរុបមកវិញយ៉ាងម៉េចមានន័យថាកន្លែងដែល x នេះគឺយើងចំនួនដោយ x បូក3x + 3កាលណាកន្លែង x នេះជួសដោយ x + 3អញ្ចឹង x + 3ដក់3គឺវានៅសល់តែ x អូខេអញ្ចឹងយើងថាយ៉ាងថាយ៉ាងម៉េចគឺយើងអឺចំនួនអីគេចំនួន x ដោយ x + 3អូខេចុះកន្លែងហ្នឹងគឺយើងចំនួន x ដោយ x + 3ចុះបើសិនជាចំនួន x + sorry ចំនួន x ដោយ x + 3អញ្ចឹងយើងមើលកន្សោមយើងវាទៅជាយ៉ាងណាតោះឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹង p អញ្ចឹងកន្លែង x គឺយើងជួសដោយ x + 3អញ្ចឹង x + 3ដក3នេះគឺនៅដដែលអូខេចានេះយើងស៊ីសអនេះបើយើងគិតផ្លាត់គឺ0មកអញ្ចឹងនៅសល់តែ x ចានេះគឺលេខ2កន្លែង x គឺយើងជួសដោយ x + 3x + 3លើកជាការ៉េដល់ x + 3បូកលេខ3អូខេយើងព្យាយាមមើលតិចឡើយនេះលេខ3គឺនៅដដែលយើងជួសតែកន្លែងណា x ហ្នឹងគឺដល់ x + 3ឥឡូវយើងចាប់ដើមស៊ីសងអញ្ចឹងយើងបានអីគេពេលនៃ x ហ្នឹងឃើញណា3ដល់3គឺ0ណាអញ្ចឹងនៅសល់ឥឡូវនេះគឺលេខ2តោះមកអ្នកទាំងអស់គ្នាធ្វើការស៊ីសងវា a + b លើកជាការ៉េអញ្ចឹងយើងបំពេញមកបានអីគេx ការ៉េបូក2ដងអញ្ចឹងវា 6x បូក9អូខេខ្ញុំបែកយកតែម្ដងចានេះយើងលុបវងកញ្ចក់ទៅជាបូក3អូខេចានេះគឺយើងគូនបញ្ចូលទៅគឺ 2x ការ៉េបូក 12x បូក 18 ដល់ x អានេះអស់នេះសូនមកណាអញ្ចឹងនៅសល់ប៉ុណ្្នឹងឯងអញ្ចឹងយើងធ្វើការស៊ីសងនៃប្រមាណវិធីយើងមកគឺអានេះយើងស៊ីមួយទូ x ដូចគ្នាមកអញ្ចឹងនៅសល់អីគេសល់បូក 11x បូក 18 អូខេនេះគឺជាពេលនៃ x អ្វីដែលយើងចង់បានណាហេអ្វីដែលយើងចង់បានអញ្ចឹងនេះវាគឺជាកលឹះមួយសម្រាប់អ្នកទាំងអស់គ្នាដែលរៀនថ្នាក់ទី9សម្រាប់សិស្សពូកែគឺយើងអាចមើលវាទៅខ្លាចពេលដែលប្រឡងទៅគឺគេចាញ់ទៅអាហ្នឹងវាយ៉ាងម៉េចយ៉ាងម៉ាគឺយើងចេះ
โอเคนี่คือជាលំហាត់មួយបែបគឺលើដែរអញ្ចឹងអ្វីដែលខ្ញុំប្រួយបារម្ភគឺកន្លែងដែលយើងបំបែកពី x ដល់3ហ្នឹងធ្វើម៉េចឲ្យនៅសល់តែ x ហ្នឹងឯងអូខេ